បាទសូមអរគុណលោកថោងប្រសើរនិងលោកឡុងសវណ្ណឌឿនដែលបានដឹកនាំកម្មវិធីក្នុងការប្រកាសនៅសមាជិកអ្នកទាំងពីរឥឡូវខ្ញុំបាទសូមបន្ថែមពីលើដូចសាប់ដងបាទបន្ថែមពីលើនេះគឺថានិយាយពីឡៅចត្រាមុនឡៅចត្រាថ្ងៃមិញព្រឹកមិញគាត់មកមើលបងគាត់វាយដែរបាទបងគាត់បានត្រឹមតែស្មើជាមួយកងមឿងឆាងអញ្ចឹងត្រូវរកឱកាសណាត់គ្នាប្រកួតឥឡូវកំពុងទៅចែកគ្នាហើយបាទខាងCBS ហើយនឹងការប្រម៉ូទ័រទៅចែកគ្នាមើលថ្ងៃណាដាក់អស់សក្តីមួយម្ដងទៀតបាទរវាងឡៅចន្ទ្រីហើយនឹងកងមឿងឆាងបែបពីឡៅចត្រាឡៅចត្រាតាំងតែពីខែ8ឆ្នាំមុនមកទល់ខែ8ឆ្នាំនេះបាទគឺវាយ5ដងនៅ CBS ចាញ់ម្ដងជា4ដងខែ8ឆ្នាំមុននេះវាយខុនឆាងឲ្យស្លាប់ទឹកពីដល់ឲ្យចូលដល់ឆ្នាំថ្មី2019ខែ3គាត់3ខែ8ឆ្នាំមុនគាត់វាយសួនចានីសិនហើយដល់ពេលដើមឆ្នាំ2019នេះគាត់អត់ដែរប៉ះណេញអត់ដែរប៉ះខ្មែរខ្មែរនេះឯងទេកាលនោះគាត់វាយសួនចានីនឹងដោយសារតែវាយក្នុងការដដើមយកលុយធំបាទក្រោយមកក៏គាត់ប៉ះខុនចាងវាយខុនចាងសន្លប់ទឹកពីប៉ះម៉ៃសុតប៉ះម៉ៃសុតកាលនោះប៉ះវាយនៅខែដល់បាទឈ្នះម៉ៃសុតនៅបន្ទុកកាលនោះប៉ះនៅបាត់ដបងបាទអានកំពុងស្ពឺបាទចាំបាននៅកំពុងស្ពឺអ្នកម៉ៃសុតឲ្យបទួយម៉ៃសុតពេលហ្នឹងក៏ស្រាំធៀមទំស្រួលបួលឥឡូវឡាតើបាទក្រោយមកទៀតតប៉ះយ៉តកសុនវាយយ៉តកសុនសន្លប់ទឹកពីតែមានណាបាទប៉ះពុនលួងពុនលួងទៅហ្វឹកហាត់ត្រាំវិជាគុណជាមួយបួខាវមកក៏ធ្វើឲ្យឡៅចត្រាប្រវាក់ដែរក៏ចាញ់បន្ទុពុនលួងបាទចំណែកអេឌីណាផូប្រវត្តិគាត់ចាញ់តែម្ដងទេតាំងពីមកវាយស្រុកខ្មែរកូនកាត់បារាំងរូបនេះចាញ់តែមឿនសឹកហុចទេកាលហ្នឹងវាយផ្លាច់ព្រាត់ក្នុងកម្មវិធីដដើមជើងឯកមួយនៅ CBS ហ្នឹងបាទគាត់មើលកាលហ្នឹងគាត់វាយឈ្នះឆៃសារ៉ាហើយគាត់មកក្រោយមកក៏វាយចាញ់មឿនសឹកហុចនៅក្នុងវគ្គផ្លាច់ព្រាត់មួយក្រោយមកដល់ពេលចាញ់ខ្សែក្រវ៉ាត់ហ្នឹងហើយប្រកួតមិត្តភាពបាទប្រហែលខែដូចជាមួយខែក្រោយមកប្រកួតមិត្តភាពក៏សងសឹកមួនសឹកហុចវិញវាយតបីទឹកមួនសឹកហុចមឿនសឹកហុចតរួចទេក្រោយមកទៀតក៏ទៅឈ្នះគុនឌីម៉ាក្រោយមកទៀតក៏ទៅឈ្នះឡុងសំណាងក្នុងទឹកទី2អញ្ចឹងរត់ថា5ប្រកួតចុងក្រោយនៅ CBS អ្នកទាំងពីរមានកំណត់ត្រាដូចគ្នាគឺឈ្នះ4ចាញ់1ដូចគ្នាតែបើយើងប្រៀបធៀបរវាងឌីណាផូជាមួយហ្វុនលួងឌីណាផូនេះប្លុកវាយឈ្នះហ្វុនលួងធ្លាប់ស្មើហ្វុនលួងអញ្ចឹងឥឡូវប៉ះឡើយកត្រាក៏រាប់ថាជារឿងមួយដែរថាពួកចាប់អារម្មណ៍ដែរចាំមើលបាទអ្នកកំពុងស្ពឺប៉ះជាមួយនឹងកូនកាត់ប្រាំងមកពីខេត្តសុរិនទ្រប្រទេសថៃអរគុណដល់ខារបាវបាទបាត់ចាប់ពីថ្ងៃទី1ខែមករា2019កន្លងមកគឺ8ខែឲ្យខារបាវចែកច្រើនជាងមុនណាបងប្អូនធំជាងមុនអស្ចារ្យជាងមុនទឹកប្រាក់គឺ100លានរៀល60រង្វាន់ម៉ូតូហុងដាត្រៀម60រង្វាន់ទូរស័ព្ទដៃ iPhone 8 60រង្វាន់បើនិយាយពីខារបាវរាប់លានកំពុងពេញស្រុកខ្មែរតែម្ដងបាទអញអ្នកតាំងស្អាតបាទបងប្អូនអាជីវករអ្នកតាំងស្អាត5នាក់នឹងទទួលបាន1លានរៀលភ្លាមៗនៅពេលដែលក្រុមការងារចោះទៅដល់កន្លែងលក់នោះមានការចែកស្ទើរទៅរាល់សប្តាហ៍ការបាវជួយការប្រើជីវិតរបស់លោកអ្នកឲ្យក្លាយជាមហាសេដ្ឋីភ្លាមៗការបាវអ្នកតស៊ូដ៏អស្ចារ្យថ្ងៃនេះបើនិយាយពីជើងខ្លាំងហ្នឹងបាទវាយនៅ CBS គឺមួយថ្ងៃវល់ល្ងាចព្រឹកមិញឡើយចន្ទ្រាស្មើកងមើងឆាងឥឡូវនេះឡើយចត្រាវាយជាមួយឌីណាផូលងាយបន្តិចរឿងសាភ័ន
វៃគ្នាជាមួយនឹងកងថៃឡែនបាទចិត្តតែគូល្អល្អបាទពិចារណាបានត្រឹមតែពិចារណាទេក៏ប៉ុន្តែជាក់ស្ដែងនៅលើការវាយរបស់អ្នកបណ្ដាលទាំងពីរឥឡូវយើងមកទស្សនាតែម្ដងគុណក្បែរឡៅចិត្តត្រាបកគូក្រហមជាមួយនឹងគុណថៃជនជាតិថៃកាត់បារាំងបាទម្ដាយថៃឪពុកបារាំងឌិនណផូសធម្មយ៉ាឡាឌិនណផូជានិស្សិតមហាវិទ្យាល័យ3ខែមុនក៏ទើបតែឈ្នះមេដាយមាសដែរបាទមេដាយមាសកម្រិតគេហៅថាសិស្សមហាវិទ្យាល័យទូទាំងប្រទេសដែលគេធ្វើនៅបរិរាមហ្នឹងគាត់ទៅបានមេដាយមាសឯគេបាននិយាយនេះមែនថាលើគាត់ទេគាត់ថាផ្ដល់ជាព័ត៌មានត្រួសត្រាសជូនដល់បងប្អូនហើយទោះបីជាលើខាងណាខាងណាគឺអាស្រ័យទៅលើកីឡាករវាយចាក់ស្ដែងទេបាទឥឡូវទឹកមួយនៅស្ទងគ្នាបានជិត1នាទីហើយនេះណាប៉ូអ្នកវាយមិនសូវសម្រុកប្រមាណក៏ប៉ុន្តែនៅពេលដែលគេពុកខ្លាំងបាត់គាត់បារាស់ទៅវិញបាទគាត់បារាស់ទៅវិញបាំងបាំងឯឡៅចត្រាដៃល្អចូលមើលដៃស្ដាំរបស់ឡៅចត្រាឯងកែងខ្លីក៏ល្អកែងវែងក៏ល្អដែរឡៅចត្រាសោកមើលដៃស្ដាំទុតមកជើងបង់សំណាញ់មកវិញពេលឌិនណាប៉ូសធម្មយ៉ាឡាតែបានត្រឹមតែរហើយមុខទៅលើឡៅចត្រាតែប៉ុណ្ណោះយោចត្រាច់ស្ដាំម្ដាយរបស់ឡៅចត្រាចូលមុខដែរណាបាទបារជួយសក់គាត់ក្រោមពីឌិនណាប៉ូឡៅចត្រាខ្ពស់ជាងបាទ 1.73 ទល់នឹង 1.68 ឌិនណាប៉ូនេះ 1.68 ឡៅចត្រា 1.73 យ៉ាស្ដាំតែឡៅចត្រាក៏ធ្វើពោះថយមិនឲ្យធាក់ដល់មួយគាត់ក្រោមមួយម៉ាត់លើបាទអ្នកលើនឹងដូចជាត្រូវធួនជាងបាទខ្ទាតប៉ើងខ្ញុំគាត់ក្រោមទៅវិញតិចៗពីឌិនណាប៉ូសធម្មយ៉ាឡាតែឡៅចត្រាមិនគៀងឌិនណាប៉ូឲ្យទៅកន្លែងណាទេគឺរក្សាចំហឲ្យឌិនណាប៉ូនៅនឹងកន្លែងហើយឌិនណាប៉ូចេះតែតត់ត្រេះចេញមករឿយៗទប់ចង្វាក់របស់ឡៅចត្រាសញ្ញានៃការបដូរមិនទាន់មានទេមានតែសញ្ញានៃការបញ្ញាក់បាទល្បឿននៃការវាយនៃការធាក់ផ្សេងទត់ឆ្វេងមួយរៀងធ្ងន់តិចហើយពីឡៅចត្រាឌិនណាប៉ូបាំងបារាស់ជាប់លើជួយខ្លួនទត់ឆ្វេងម្ដងទៀតពីឡៅចត្រាឌិនណាប៉ូកាន់ត្រឡោកតិចថាមិញចំត្រឡោកបាទចំត្រឡោកតិចអត់បញ្ហាទេឌិនណាប៉ូដើរមកកណ្ដាលសង្វៀនហើយដើរមកកិលតិចៗចាប់ដើមដូរចង្វាក់វិញឌិនណាប៉ូដូរចង្វាក់ដើរចូលវិញម្ដងក្រោយពេលដែលនៅថ្មឹងអស់2នាទីបាទ2នាទីដំបូងឌិនណាប៉ូឈោមួយកន្លែងឥឡូវឌិនណាប៉ូដើរទៅវិញបោះឆ្វេងទត់ដល់ភឹកពីឌិនណាប៉ូឡៅចត្រាដេផ្លាសេងាកតែបន្តិចទេងាកតែបន្តិចទេបោះពីដៃទៅទៀតចូលចាប់ជាលើកដំបូងក្នុងទឹកទី1ចាប់ជាលើកដំបូងមិនបានធ្វើអ្វីកើតទេអញ្ញាកណាបបែកហើយពេលវេលាក្នុងការប្រកួតទឹកទី1ក៏ល្មមដល់នឹងចប់ដែរហើយបាទមកជើងផឹកគោះជួងពើអញ្ចឹងយើងបានទស្សនាបន្តទៀតបាទដណ្ដើមប្រាក់លៀនខារបាវទឹកទី2ចាំមើលបានទៅលើអ្នកណាប្រាក់លៀនហើយជ័យជំនះបានទៅលើអ្នកណាដែរចាំអត់ទាំងអស់គ្នាបាទចាំអត់ទាំងអស់គ្នាឡៅចត្រានៅយុទ្ធសាស្ត្ររបស់គាត់គឺដើរចូលដើមទឹកឯឌិនណាប៉ូគឺគាត់ថយនៅនឹងកន្លែងដោយកាលទឹកមួយគាត់នៅជ្រុងខាងកើតឥឡូវនេះគាត់រេលទៅជ្រុងខាងត្បូងមួយម្ដងទត់ឆ្វេងពីឡៅចត្រាទត់ស្ដាំពីឡៅចត្រាឌិនណាប៉ូបាំងបានទាំងពីរនឹងបាទបាំងបានទាំងពីរស្នៀតតែឡៅចត្រានេះទៅដើរចូលមកតិចៗឌិនណាប៉ូធាក់ក្រោមមើលអត់ទាន់មានក្បាច់បញ្ញាបញ្ញានេះពីរដៃពេជ្ររបស់ឡៅចត្រាទៅលើឌិនណាប៉ូចាប់ផ្ដើមរៀងក្តៅទត់ពីរជើងទៅវិញតែឡៅចត្រាយកដៃរងយកដៃរង
ើយក៏មកកន្លែងដដែលខាងស្ដាំរបស់ឡៃកត្រាទីនៅទុកស្ដាំបងទៅវិញឡៃកត្រាអែនផតតែគុំដើរចូលបោះដល់រចនាំរបស់ឡៃកត្រានៅតែគៀងមិនឲ្យពីតាភូខិតតាឆ្ងាយឆ្ងាយប្រហែលទេតាមទឹកនេះរាក់ឆ្វេងដេប្លាសេមកឆ្វេងតិចដែររបស់ឌីណាភូបាត់មកជើងស្ដាំវិញពីឡៃកត្រាបាសដៃបាសដៃចង្វាក់នៃការទាត់បដាច់វៃបដាច់អត់ទាន់មានទេណាគឺនៅសល់ចង្វាក់ស្ទុំដដែលនេះគិតត្រឹមជិតពាក់ដល់អូយ2 3ដៃរបស់ឡៃកត្រាពេញ2ដៃខាងឆ្វេងទៅលើមុខឌីណាភូធ្វើឲ្យឌីណាភូដូរចង្វាក់វិញឲ្យដើរចូលម្ដងក្រោយពេលថយចូលប្រមាណដៃនេះដើរចូលវិញម្ដងទៅលើឡៃកត្រាទុតក្រោមបីលើពេញ2ដៃថែមទៀតទុតមកជើងថែមទៀតរបស់ឌីណាភូទៅលើចត្រាចូលពេញពេញទាំងនេះ2 3ដៃវិញរបស់ចត្រាបាំងបានទុតមកជើងទៅវិញពាក់កណ្ដាលផ្លូវក្នុងទឹកទី2ដៃស្ដាំរបស់ចត្រាឌីណាភូសវ៉ាអំបេះជើងក្រោមតែមិនដួលទេចាប់បានរឹងណាចាប់បានរឹងណាឥឡូវក្រឹតគ្នាខ្នាប់ខាងលើបាទខ្នាប់ខាងលើជាប់ធ្វើអត់ការទេអញ្ញាកណ្ដាលក៏ញើចេញក៏ប្រតែគាត់ពំមានតាហាមតោងសង្វៀនណាហាមតោងក៏មានចាប់កាច់គ្នាយ៉ាងណាក៏ចុះទុតមកជើងរបស់ឌីណាភូឡៅចត្រាបាំងដៃបានឲ្យមិនទាន់តបវិញទេនៅគៀងគៀងគៀងលោតតិចតិចលោតតិចតិចលោតតិចតិចហាក់ចាញ់បដាច់ចំហោះវិញ2ដៃទៅឌីណាភូគេចផុត2ដៃនេះគេចផុតឡៅចត្រាចាប់ដំសវ័យសវ៉ាតាំងស្មារតីជំនៃទុតជើងក្រោមឌីណាភូដេប្លាសេមកស្ដាំវិញម្ដងអេឌីណាភូនេះសរេហ្មងមកគាត់សរេទៅមិនគេចតែមកតិចមិនតិចឥឡូវគាត់ដោតទៅជ្រុងខាងលិចវិញម្ដងគាត់ថយទៅជ្រុងខាងលិចវិញម្ដងបោះឆ្វេងបែរទៅឌីណាភូគេចផុតចាប់បានជិះគួងឌីណាភូជុកចុចត្រង់កាក់មកជើងវិញអើយចាស់មកជួងមកចូលចាំគនីស្ដាំចាក់ឆ្វេងទៅវិញពីឌីណាភូគេចកកចាក់ជួងត្រាំមកវិញពីឌីណាភូចាក់ថែមួយទៀតពីឌីណាភូចាក់មួយទៀតពីឌីណាភូចាក់ទៅវិញទៅមកលោកជារិទ្ធចាក់បបាយចេញស្ដាប់ការបាទប៉ិនតោងចាប់ដូចគ្នាប៉ិនតោងចាប់លើគុំទុតតាមចាក់ជើងបដាល់ម្ដីបាំងឃុំជាប់ទេបាំងឃុំជាប់ទេទៀងមកជ្រុងខាងលិចចាស់លើទាត់លើពីឡៅចត្រាទៅលើឌីណាភូតែគេបាំងបានហើយក៏ចប់ទឹកទី2ទៅហើយភ្នែកមើលនឹងភ្នែកចិត្តមើលនឹងចិត្តនៅលើសង្វៀនណាអ្នកទាំងពីរនេះបាត់ដឹងគ្នាថាយ៉ាងម៉េចបាទហើយយើងមើលដល់ត្រែកាយវិការបូកនឹងការគិតបន្ថែមពីលើតែទួចឥឡូវយើងមកមើលទឹក3គិតបន្តមើលបន្តនេះណភូចាប់ដើមកាឡានេះគឺគាត់ថយដដែលឥឡូវមកជ្រុងខាងលិចឡៅចត្រាគៀបធាក់មកជើងចូលមកពេញបាត់ជើងរត់ចាស់របស់ឡៅចត្រាបាទចូលទៅពេញផ្ទៃមុខរបស់នេះណភូហើយគាត់ថយទៅបែកខាងលិចទៅសង្វៀនវិញម្ដងដល់ស្ដាំចាប់ជើងបាត់បោះជង្គង់ពីដៃរបស់នេះណភូថែមមកជើងទៅរបស់នេះណភូអើចូល1ចាញ់3មកវិញណាចូល1ចាញ់3មកវិញទាត់ស្ដាំរបស់នេះណាភូមិនដើរជួបគ្នាទេគោពីរនេះមិនដើរជួបគ្នាទេសិក្សាពីគ្នាទៅវិញទៅមកច្រើនហើយនេះផ្លាសេទៅជ្រុងខាងជើងទៅជ្រុងខាងជើងទាត់ក្រោមពីនេះណាភូឡៅចត្រាចូលគ្នាទៅចាញ់2 3ដៃចូលចាប់ចាប់ជាប់ហើយចាប់ជាប់រៀងខ្លួនតែឡៅចត្រាចាប់ជាប់ទៀតអញ្ញាកណ្ដាលក៏ចាប់ដែរតែចាប់ចេញមួយនាទីកន្លងផុតទៅក្នុងទឹកទី3ឡៅចត្រានៅតែដើរចូលនេះណាភូថយមកជ្រុងខាងលិចបោះមកជើងស្ដាំលើកនេះសង្ឃឹមថាត្រូវមុខតែអត់ត្រូវមុខទេបាំងដៃជាប់ទុតជួយវិញម្ដងពីឡៅចត្រានេះណាភូកំពុងមើលប្រកកន្លែងណាតបឯឡៅចត្រាប្រយ័ត្នដែរទុតលើម្ដងបាំងប្រាជាប់ពីដៃរបស់ឡៅចត្រានេះណាភូច្បាក់មកវិញតាមទៅធាក់តាមទៀតឡៅចត្រាថយថយថយទុតជួយកាត់ចង្វាក់នេះណាភូចូលចាប់បានមកជង្គង់ពេញរបស់ចត្រា
រុញរុញរុញកញ្ញាខ្លួនដើម្បីតបស្គងក៏ប៉ុន្តែចិត្តត្រារឹបជាប់តែម្ដងរឹបជាប់តែម្ដងបន្តការប្រកួតជើងភក្តាផ្លូវក្នុងទឹក2គាត់ស្ដាប់របស់ពីដាបូពីដៃសៅស្ដាប់របស់ចត្រាឡោណាគាត់ពីជើងសងវិញរបស់លីដាបូថែមមកជើងបោះកែងឆ្វេងជុចជួងស្ដាប់ជុចជួងឆ្វេងជុចជួងស្ដាប់អូយប្រមាណស្ដៀបនេះធ្វើឲ្យឡើយចត្រាណាបាទចង់លេះឡាស់តិចក៏ប៉ុន្តែមិនមែនតែចាំពេញលោពេកទេឡើយចត្រាប្រឹងមកចូលគៀកឲ្យខ្លាំងក៏មិនបាយត្រូវចូលឆ្វេងពេញម្ដាយរបស់ឡើយចត្រាវាយទល់តែលបេះបាទវាយទល់តែលបេះស្រោមដៃខ្លួនឯងម្ដាយបាញ់មិញចូលគៀកដូចពីដៃតែត្រាឆ្វេងមុនផឹងល្អណាស់យត្រាឃើញថាដៃបានផលដៃបានផលបាច់ដៃទៀតឆ្វេងគេថាចាញ់តាន់ល្បេះស្រោមដៃទៀតបាទល្បេះស្រោមដៃដោយសារតែរបូតតែរបូតបង់ស្អិតបាទពីព្រោះស្រោមដៃទៅពាក់ឲ្យទៅរុំបង់ស្អិតពីលើខែមួយទៀតតែរបូតបង់ស្អិតចឹងរំខានការប្រកួតបន្តិចដែរតែចំណុចសំខាន់បាញ់មិនគឺការធាក់បញ្ជើងរបស់ឡាយចត្រាទៅលើនីដាផូល្អការវាយដៃបាទការវាយដៃច្រើនទៀតទៅលើនីដាផូក៏ល្អប៉ុន្តែមានចំណុចមួយដែលនីដាផូអាចទៀងបវាយវិញបានបាទប្រមាណជង្គង់ទៅលើឡាយចត្រាដែរនោះចឹងមានទៅមានមកនៅក្នុងទឹកទី3នេះឥឡូវអ្នកឲ្យទឹកកំពុងសម្រួលឲ្យចុងទឹកហើយបាទការប្រកួតចុងទឹកទី3ឡាយចត្រាដើរចូលទៀងទៅជ្រុងខាងលិចទុកបញ្ជើងស្នាមរបស់នីដាផូបាដៃបាដៃឡើងចត្រាចូលទៀតដឹករិះឆ្នាំចូលមកបានមួយបោះទៅគប់ស្ដារមួយទៀតអត់បានត្រូវទេរុញអឹបគ្រាជាប់នឹងជ្រុងសង្វៀនអាយ៉ាកណ្ដាលទាញមកវិញបាទថយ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 បោះមកជើងទៅចាប់ទឹកទី3បាទការប្រកួតដណ្ដើមជើងឯកប្រាក់លៀនខារ៉ាបាវឈានដល់ទឹកទី4រវាងឡៅចត្រាបកគោក្រហមនិងឌិនណាផូសថញ្ញាឡាបកគោធៀវការប៉ះគ្នាលើកដំបូងរបស់អ្នកទាំងពីរពេលខ្លះវាយលឿនពេកទៅចាំបាត់ក៏អានមិនទាន់ក៏មើលមិនទាន់ក៏សូមអធិស្ឋានពីទស្សនិកជនផងឥឡូវនេះដើមទឹកទី4នឹងចូលមកជើងបាទរបស់ឌីណាផូបដាច់ពីរជើងថែមទៀតតែរងជាប់ឯណាបាទចូលគឺចូលកែចូលខែលណាអត់ចូលបានពេញប្រអប់ទេពីរដៃពេញរបស់ឡាយត្រាជួងគាត់មកកែឆ្វេងតែកែញ៉ាំដល់ទេបាទទួយឌីណាផូសវ៉ាសតិចដើរចូលប៉ះជួងត្រង់ទៅមុខជាកូនវិញរបស់ឌីណាផូអូយមកវឺតកែងមិញមកចំមិននឹងជាសន្លប់ប្រមាណម៉ោងទេបាទតែបានត្រឹមតែរហើយដើរចូលឡៅចត្រាដើរចូលឌីណាផូថយថយតែទុតស្ដាំរបស់ឡៅចត្រាដេផ្លាសេមកជ្រុំខាងកើតវិញដេផ្លាសេមកវិញលោតតិចអូយមួយប្រឹងម៉ាត់មួយទាត់កាត់ដល់ជ្រុងហើយដល់ជ្រុងហើយឌីណាផូស្ទុះទៅមុខបន្តិចឡៅចត្រាក៏ស្ទុះចូលវិញម្ដងទៀតដល់ឆ្នាំមួយបានល្អនេះណាភូដេផ្លាសេមកស្ដាំដេផ្លាសេទៅពីរដៃរបស់ឡៅចត្រានេះណាភូចូលកាច់ទៅវិញមិនដួលទេទៅជួបពីរជង្គង់ស្ដាប់ឆ្វេងជួបពីរជង្គង់វិញរបស់ឡៅចត្រាដែរដល់ជ្រុងទៅអញ្ញាកណ្ដាលញែចេញមកវិញបន្តការប្រកួតចិត្តពាក់កណ្ដាលផ្លូវក្នុងទឹកទី4ចាប់ជើងបានបាត់ម្ដាយឆ្វេងរបស់ឡៅចត្រាល្អណាស់នេះណាភូចូលទាត់ស្ដាំដោយមិនយឺតទៅឆ្វេងម្ដងទៀតឡៅចត្រាចូលទូលដៃបោះជើងស្នាមពុំផ្លាច់តែបោះគុំរបស់ចត្រាចត្រាវាយដៃពីដៃសងចូលចាប់វិញម្ដងជ្រែងជើងរៀងខ្លួនជ្រែងជើងរៀងខ្លួនចាប់ជាប់ឲ្យនេះនៅបងចាប់រត់ថើបជង្គង់រត់ថើបជង្គង់តែមិនបានចូលពេញពេកនោះទេធ្វើអញ្ញាកណ្ដាលបំបែកពូចង្កេះខោគោះដៃគ្នាបន្តការប្រកួត1នាទីចុងក្រោយក្នុងទឹកទី4ឡៅចត្រាគៀងចូលឲ្យឆ្វេងម្ដងគល់កកផឹក
កាត់ស្ដាប់បានមួយជើងមួយពីនេះណាបងតារៃស្ដាប់ពីឡាយចត្រាតតថាថាពីនេះណាបងពីណាបងម្ដងកិច្ចឆ្វេងម្ដងកិច្ចស្ដាប់បានគឺគាត់ដូរគាត់ចលនាបំលាស់ទីមិនឲ្យនឹងស្គៀមទេម្ដងកិច្ចឆ្វេងកិច្ចស្ដាប់បានចាក់ទៅគុំផាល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 នៅពេលដែលចាប់គ្នាជាប់អញ្ញាក៏ដល់ទាញមកវិញទីណាបងជ្រាក់ថយឲ្យឡាយចត្រាដេញវិញមុនកើបើណែនាំចេញមុនតារាច្រាំរបស់ឡាយចត្រានេះណាបូស្ទូទៅចូលចាប់អត់ឲ្យចូលពោះពេញកពុតនៅចត្រាយដួលព្រោះគឺមកវិញភ្លាមភ្លាមគឺមកវិញភ្លាមភ្លាមទុតតាមជើងរបស់នេះណាបូគៀជើងក្រោមចូលចាប់ចូលចាប់ជគួងឆ្វេងរបស់នេះណាបូជគួងឆ្វេងមួយទៀតអូយប្រហែលស្នៀននេះដូចជាឡាយចត្រាបបាក់តបតនេះណាបូបន្តិចដែរនេះប្រហែលស្នៀននេះបាទឥឡូវនេះណាបូក៏ដើរចូលចាក់មួយជើងរួចថយក្រោយវិញទុតតាមចាប់ជើងໄວឆ្វេងសើចស្ដាប់ពេញលោកណាចកាកើបតែនេះណាបូស្ទូចូលច្រាស់តែម្ដងអត់មានដឹងថាបាត់ដៃបាញ់មិញធ្ងន់ប៉ុណ្ណាអត់ខ្វល់ស្ទូចូលច្រាស់ចប់ទឹកទី4នៅក្នុងប្រភេទតងុន60គីឡូក្រាមឡៅចត្រាបង្គោលក្រហមនិនណាបូសធញ្ញលៈបង្គោលខៀវវ៉ាកុំដើមទឹកដោយតាត់ជើងស្ដាប់របស់នេះណាបូតែតាត់ប៉ះកាយឡៅចត្រាក៏តាត់ស្ដាប់មកវិញបែប 30% ម្នាក់ទំនួននៃការទាត់យកឆ្វេងទៅបោះដរិចដរិចទាត់ជើងក្រោមពីឡៅចត្រានេះណាភូក៏សវ៉ាទៅចាប់ឲ្យលើកឡៅចត្រាបោកភីងតែក៏ប៉ុន្តែអញ្ញាកដាលក៏មានដែរអាកន្លែងបោកបែបនេះគឺបោកមិនត្រូវលក្ខន្តិកៈទេបាទចឹងក៏បន្តការប្រកួតតទៅទៀតឡៅចត្រាថយតិចតិចដើមដៃស្ដាប់បានល្អខ្ចាយទឹកបាទ2-3ដៃទៅវិញរបស់នេះណាភូអូយម្នាក់នេះក៏ស្មាត់ទៅវិញមកផ្លឿននឹងបាទមកផ្លឿននឹងបាន2-3ដៃមកវិញដែរ1នាទីកន្លងផុតទៅក្នុងទឹកទី5ទឹកដៃគាត់ឆ្វេងរបស់ចត្រាទុតស្ដាប់មកវិញរបស់នេះណាភូចូលចាប់ចូលចាប់ចូលចាប់ស្វេសម្បាជគងរៀងខ្លួនឯងបាទមួយលោតចាក់ចាក់ជ្រុចទៅខែមទៅទៀតខែមទៅទៀតពីនេះណាភូតែមិនចូលពេញទេណាឯណាបោដើរចូលលូកដៃស្ដាំរបស់ចត្រាពេញល្អចាក់ជួងបានមួយជាល្អទុតស្ដាំបច្ច្រាថែមស្ដាំបច្ចើទៀតរបស់នេះណាបោចូលឆ្វេង2-3ដៃវិញរបស់ឡៃចត្រាតែនេះណាបោនៅតែស្ទុះចូលមិនទាន់ចូលមិនចាប់ចាក់ជង្គង់ទៅលើឡៃចត្រាបាទតាមទម្លាប់បើគាត់ចូលបើគេវាយចូលគាត់ក៏ស្ទុះគាត់ត្រូវតែស្ទុះមកវាយវិញព្រាបៗទុតបច្ចើទៅគេទុតបច្ចើមកវិញចូលចាប់រៀងខ្លួនជង្គង់រៀងខ្លួនមួយជង្គង់ក្រោមមួយជង្គង់លើបន្តការប្រកួតពេលវេលាកាន់តែគៀកនៅក្នុងទឹកទី5នៃទឹកដីព្រាត់នេះឡៅចត្រាដល់ចូលតិចតិចកូនកាត់បរិង្គថយតិចតិចកូនកាត់បរិង្គថយតិចតិច2-3ដៃសើចស្ដាប់បានល្អពីឡៅចត្រាជង្គង់ទៀតសោកជង្គង់វិញចាក់ត្រេះទៅលឿនលឿនជង្គង់មិនសូវប្រមាណទេតែនៅពេលដែលអ្នកទាំងពីរបាទព្យាយាមប្រើតិចតិចដៃ1 2 3ត្រៃតៃតែចូលបានពេញឥឡូវឡៅចត្រាស្ទុះជាថ្មីម្ដងទៀតស្ទុះជាថ្មីម្ដងទៀតទាត់ស្ដាប់ឆ្វេងស្ដាប់សើចបាឡូទាត់ស្ដាប់ពីរជើងសើចវិញពីនេះណាបូបិទបារាជាប់ទាត់មួយជើងទៀតនៅតែបិទបារាជាប់ចូលចាប់វិញម្ដងជង្គង់ទល់នេះណាបូទល់ហើយទល់ដោះទល់នេះណាបូទល់ដោះទល់ទល់ដោះទល់មិនតបតឲ្យទេបេះចាញ់រលេះដល់ខ្លួនឯងឡៅចត្រាកាចាំក្រោយដេញចន្ទ្រុបទៅលើនេះណាបូបានឬមិនបាននេះណាបូនេះគេតយចាំត្រង់ដល់ចាំត្រង់ទាត់ក្រោមពីឡៅចត្រាទុតស្ដាប់ទៅវិញស្ដាប់មកជើងទៀតរបស់ឌីនណាភូឡៅចត្រាមួយចង្កេះខោដើរចូលជាថ្មីម្ដងទៀតឱកាសចុងក្រោយវិនាទីចុងក្រោយឆ្វេងបណ្ដៃពេញតាមទុតមកជើងស្ដាប់វិញ
តែឡើយចិត្តរារោមជួបបើដៃស្ទុះថាយយោនតិចតិចជួយស្ដាំតែគេទាត់ស្ដាំបានពីរជើងដែរចាប់ទឹកទី5ហើយមើលមិនដឹងមែនថាអ្នកណាមានព្រៀបជាអ្នកណាមើលមិនដឹងមែនព្រោះមានទៅមានមកមានទៅមានមកឥឡូវយើងមកមើលចំណុចសំខាន់ពីម៉ាត់ត្រៃនេះបាទបេះបាជើងស្ដាំណែកាលពីទឹកដើមទឹកកន្លងទៅកន្លែងនេះបេះបាជើងស្ដាំរបស់ឡៅចត្រានេះតាពូក៏ដេញវាយវិញត្រង់នេះ1 2 3ទាញមកបាទត្រង់នេះដូចគ្នាដែរ2 2ដៃសោកចូលពេជ្រប្រឡាគុំល្អណាស់បាទចូលទៀតបោះបាជើងនេះមិនច្បាស់ដែរហ្នឹងនេះតាពូនេះគេថាវៃមិនបង្ហាញអាកប្បកិរិយាបែបស្រកស្រុតទេនៅថ្ងៃនេះគេហៅថាអ្នកក្បាច់បាទអ្នកក្បាច់ពេលនេះលេងក្បាច់អត់ស្អីលេងកម្លាំងណាទេបាទអ្នកលេងក្បាច់ដូចគ្នាហើយប៉ុន្តែអត់ហ៊ានប្រយោលចោលផ្លែណាអត់ហ៊ានប្រយោលចោលផ្លែកាយព្រះម្ដាស់ទេពួកបើកណ្ដាហ៊ានចោលកាយខ្លាចលោត្រូវកាយគេវិញខ្ញុំគិតថានេះជាយុទ្ធសាស្ត្ររបស់អ្នកតាពីររៀនខ្លួនទេហើយលទ្ធផលយ៉ាងណានេះក៏យើងរងចាំមើលទាំងអស់គ្នាដែលលោកថោកប្រសើរបាទគាត់កំពុងតែជួយធ្វើការពុតទាត់បាទជួយរឿងគណៈកម្មការបោះពិន្ទុបាទលទ្ធផលជាផ្លូវការឋិតនៅលើគណៈកម្មការទាំង5រូបហើយអ្វីគឺមិនមែនបាទវិធីកោជាអ្នកប្រកាសហើយវិធីកោជាអ្នកដាក់បន្ទុទេហើយក៏មិនមែនទូទាស់ជាអ្នកដាក់បន្ទុដែរសំខាន់គឺគណៈកម្មការរបស់សហព័ន្ធគុណខ្មែររបស់យើងបាទសិនជាជួយចិត្តសូមកំលែងលើកទឹកចិត្តដល់អ្នកទាំងពីរមួយទៀតមកលទ្ធផលជាផ្លូវការលោកថោកប្រសើរប្រកាសជាផ្លូវការនៅពេលបន្តិចទៀតបាទពូថាការប្រកួត5ទឹកពេញធ្វើឲ្យប្រិមត្តរបស់យើងបាទចាប់អារម្មណ៍ខ្លាំងមែនពូពេញទៅដល់បច្ចេកទេសនិងក្បាច់គុណច្បាស់ច្បាស់តែម្ដងបាទសូមសំលេងហោមួយបាទលទ្ធផលជាផ្លូវការគ